មេរៀនមួយមុនរៀបការនិងការត្រៀមខ្លួនដើម្បីបង្កើតគ្រួសារការជ្រើសរើសដៃគូក្នុងជីវិតគឺជាការសម្រេចចិត្តដ៏សំខាន់បំផុតមួយក្នុងជីវិតការជ្រើសរើសនេះមានឥទ្ធិពលខ្លាំងទៅលើសុខភាពផ្លូវចិត្តរបស់អ្នកភាពសុខដុមរមនានិងភាពជោគជ័យក្នុងការចិញ្ចឹមអប់រំកូនមេរៀននេះនឹងជួយឲ្យលោកអ្នកយល់ដឹងពីកត្តាសំខាន់ដើម្បីជ្រើសរើសដៃគូដែលមានឥទ្ធិពលវិជ្ជមានដល់ការចិញ្ចឹមអប់រំកូននិងការរស់នៅក្នុងគ្រួសារ 1. ហេតុអ្វីការជ្រើសរើសដៃគូមានសារៈសំខាន់ដៃគូដែលអ្នកជ្រើសរើសនឹងមានឥទ្ធិពលយ៉ាងខ្លាំងដល់សុខភាពផ្លូវចិត្តនិងអារម្មណ៍ភាពសុខដុមរមនាក្នុងគ្រួសារគុណភាពក្នុងការចិញ្ចឹមអប់រំកូនការអភិវឌ្ឍខ្លួនឯងនិងការរីកចម្រើនក្នុងជីវិតការជ្រើសរើសដៃគូដែលមានក្តីស្រឡាញ់ច្បាស់លាស់និងការគ្រប់គ្រងគឺជាគន្លឹះដ៏សំខាន់ក្នុងការចិញ្ចឹមអប់រំកូនឲ្យបានជោគជ័យ 2. បញ្ជីគុណសម្បត្តិដៃគូដ៏ល្អតាមលោក Darren Hardy អ្នកគួរបង្កើតបញ្ជីដោយសរសេរច្បាស់លាស់ថាអ្នកចង់បានដៃគូប្រភេទណាគុណតម្លៃនិងអាកប្បកិរិយាភាពស្មោះត្រង់និងទុកចិត្តបានចេះយកចិត្តទុកដាក់និងមានសេចក្តីមេត្តាករុណាមានបញ្ញាខាងអារម្មណ៍ខ្ពស់មានភាពទទួលខុសត្រូវនិងចាស់ទុំមានភាពបើកចំហនិងអាចបត់បែនបានការរស់នៅនិងទម្លាប់មានសុខភាពល្អមានគំនិតវិជ្ជមានចេះគ្រប់គ្រងហិរញ្ញវត្ថុមានការបដិញ្ញាចិត្តក្នុងការអភិវឌ្ឍខ្លួនឯងមានតុល្យភាពការងារនិងគ្រួសារទំនាក់ទំនងចេះទំនាក់ទំនងដោយភាពប៉ិនប្រសប់និងការគោរពចេះស្ដាប់ដោយយកចិត្តទុកដាក់មានស្មារតីនិងឆ្លៀសវៃក្នុងការដោះស្រាយបញ្ហាចេះគ្រប់គ្រងនិងផ្ដល់កម្លាំងចិត្តចេះដឹងគុណតម្លៃក្នុងគ្រួសារនិងការចិញ្ចឹមអប់រំកូនមានគោលដៅក្នុងការចិញ្ចឹមអប់រំកូនច្បាស់លាស់មានចក្ខុវិស័យល្អចំពោះការអប់រំកូនយល់ស្របលើវិធីសាស្ត្រក្នុងការបង្រៀនកូនបែបវិជ្ជមាន 3. ការពិនិត្យសុខភាពនិងរាងកាយការពិនិត្យសុខភាពជាមុនមានសារៈសំខាន់ក្នុងការចាប់ផ្ដើមជីវិតគ្រួសារការពិនិត្យសុខភាពទូទៅការធ្វើតេស្តឈាមទូទៅដើម្បីដឹងពីសុខភាពទូទៅរបស់ខ្លួនដូចជាភាពខ្វះគ្រាប់ឈាមកម្រិតជាតិស្ករក្នុងឈាមជាតិខ្លាញ់និងជំងឺរ៉ាំរ៉ៃផ្សេងៗវាជាជំហានដំបូងសម្រាប់ការព្យាករណ៍ជំងឺឬបញ្ហាសុខភាពជាដើមពិនិត្យជំងឺទឹកនោមផ្អែមដើម្បីពិនិត្យមើលថាតើមានជំងឺទឹកនោមផ្អែមដែរឬអត់ព្រោះជំងឺនេះអាចផ្ដល់ផលប៉ះពាល់ដល់សុខភាពស្ត្រីអំឡុងពេលមានផ្ទៃពោះនិងប៉ះពាល់ដល់សុខភាពរបស់កូនពិនិត្យសម្ពាធឈាមដើម្បីកំណត់ថាតើមានសម្ពាធឈាមខ្ពស់ដែលអាចបង្កគ្រោះថ្នាក់ក្នុងការមានកូននិងការចិញ្ចឹមអប់រំកូនឬអត់ពិនិត្យមេរោគក្នុងថ្លើម B និង C ការពិនិត្យសុខភាពបន្តពូជពិនិត្យជំងឺហៀវឬអេដស៍ជំងឺឆ្លងតាមផ្លូវភេទដើម្បីធានាថាមិនមានជំងឺឆ្លងតាមផ្លូវភេទដែលអាចប៉ះពាល់ដល់សុខភាពគូស្វាមីភរិយានិងការបង្កកូនពិនិត្យសមត្ថភាពបង្កកូនដើម្បីស្វែងយល់ពីសមត្ថភាពបង្កកូនរបស់គូស្នេហ៍និងដើម្បីជួយដល់ការសម្រេចចិត្តក្នុងការបង្កើតគ្រួសារដែលមានគុណភាពនិងរៀបចំការព្យាបាលប្រសិនបើចាំបាច់ការពិនិត្យសុខភាពតាមដំណពូជពិនិត្យប្រវត្តិសុខភាពគ្រួសារដើម្បីស្គាល់ជំងឺឬដំណពូជដែលអាចបន្តទៅកូនដោយធ្វើការប្រុងប្រយ័ត្នជាមុនពិនិត្យកត្តាដំណពូជដែលអាចប៉ះពាល់ដល់កូនដើម្បីព្យាករណ៍ពីភាពប្រហែលនៃជំងឺឬបញ្ហាដំណពូជដើម្បីរួចផុតពីការបង្កជំងឺដែលពិបាកព្យាបាលដល់កូនការពិនិត្យសុខភាពផ្លូវចិត្តនិងអារម្មណ៍ពិនិត្យសុខភាពផ្លូវចិត្តដើម្បីធានាថាមានសុខភាពផ្លូវចិត្តល្អហើយអាចគ្រប់គ្រងអារម្មណ៍បានក្នុងជីវិតគ្រួសារនិងការចិញ្ចឹមអប់រំកូនពិនិត្យបញ្ញាខាងអារម្មណ៍ដើម្បីវាស់វែងសមត្ថភាពក្នុងការយល់ដឹងអារម្មណ៍ខ្លួនឯងនិងអ្នកដទៃបញ្ញាខាងអារម្មណ៍គឺជាគន្លឹះសំខាន់នៃទំនាក់ទំនងគូស្វាមីភរិយាដែលជាអ្នកចិញ្ចឹមអប់រំកូនឲ្យមានអារម្មណ៍សុខដុមរមនា 4. កត្តាសំខាន់ដែលត្រូវពិចារណាភាពស្របគ្នានៃចក្ខុវិស័យនិងគោលដៅជីវិតភាពមាំមួននៃទំនាក់ទំនងភាពអាចបត់បែននិងស្មារតីរីកចម្រើនសង្កេតលើការប្រព្រឹត្តនិងសកម្មភាពរបស់ដៃគូនៅក្នុងស្ថានភាពជាក់ស្ដែង
5. សំណួរសម្រាប់ស្វែងយល់ពីខ្លួនឯង តើខ្ញុំចង់បានដៃគូមានគុណសម្បត្តិអ្វីខ្លះ តើគុណសម្បត្តិទាំងនេះមានឥទ្ធិពលអ្វីខ្លះចំពោះការចិញ្ចឹមអប់រំកូន តើអ្វីខ្លះដែលខ្ញុំអាចប្រកាន់យកនិងអ្វីដែលខ្ញុំមិនអាចទទួលយកបាន ជ្រើសរើសដៃគូដ៏ល្អគឺជាមូលដ្ឋានគ្រឹះនៃភាពជោគជ័យក្នុងការចិញ្ចឹមអប់រំកូន ត្រូវមានគុណតម្លៃច្បាស់លាស់ ទំនាក់ទំនងល្អ និងសុខភាពល្អ ការជ្រើសរើសដៃគូយ៉ាងប្រុងប្រយ័ត្នគឺជាការទទួលខុសត្រូវនិងផ្ដល់សេចក្តីសុខដល់ខ្លួនអ្នកនិងអនាគតកូនៗរបស់អ្នក